ម៉ែត្រដាងស្លាបពុកត្រដាងម្លប់កូនជ្រោកដណ្ដប់ទាំងយប់ទាំងថ្ងៃធ្វើកិច្ចការងារជាអចិន្ត្រៃយ៍ត្បិតត្បៀតសំចៃដើម្បីគ្រួសារមិនដែលត្អូញត្អែកិច្ចការធុញថប់ការងារគ្រប់សពលំបាកយ៉ាងណាតស៊ូខន្តីទាំងឈឺទាំងជាដើម្បីបត់ភ្ងារស់ផុតព្រួយភ័យពុកម៉ែខ្លួនក្រមិនល្អកតញ្ញូតែភក្តីស្មោះនឹងកូនប្រុសស្រីថ្នាក់ថ្នមថែទួនកូនស្ងួនចរណៃសន្តោសប្រណីមេត្រីមេត្តាពុកម៉ែទូលរែកទាំងកាយទាំងចិត្តហ៊ានបដូរជីវិតចុះបត់ពំងាឲ្យតែពួកកូនបានសុខស្រួលជានេះហើយកិរិយាពុកម៉ែផងខ្ញុំកូនលើកហត្ថាវន្ទាគោរពម្រាមដៃទាំង10ប្រសពរួមផ្គុំប្រណមសំពះពុកម៉ែជាធំកូនចៅសូមសុំពុកម៉ែអភ័យចាត់កាយវាចាណាមិនសមរម្យកំហុសតូចធំពុកម៉ែប្រណីទោះដោយចេតនាអចេតនាក្តីពុកម៉ែអភ័យប្រណីទោសាកុសលកូនសាងថ្ងៃមុនថ្ងៃមុខសូមម៉ែសូមពុកអនុមោទនាជាទុនជាស្បៀងឆ្លងវដ្តសង្សារធម្មយានយាត្រាដល់និព្វានងមកទៅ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 
bài tí bài chụp nghe muốn đâu về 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 mà à buồn về nó anh mượn không ở ba chốc chiều yến kiêng đu bắt này cam chú yến quê thường nồng yến kiêng tua rồi mừng xê mai câu mai à chụp xe chốc chiều nam nhi tuấn tài bài tí bài chụp xe muốn đâu đâu đây về về à cũng nhớ thế là chụp xe quá xài bài bên đó đâu mà thôi à tuấn đi ra trong lô vẫn còn cùng chụp quay đây rồi ha. Nó hiếp này, nó hiếp. Hàng bao nó này. Còn chim sai, cứ vô muôn. Thế ta như là sai, ờ. Ba. Sai mà nhỉ. Chạy đi, lá lăng, nâu, nâu, thank you.
công.